សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification ច្បាប់តើគឺជាអ្វីច្បាប់តើគឺជាអ្វីប្រយ័ត្នពោះធំណាស់សូមជម្រាបសួរថ្ងៃនេះយើងបន្តនៅជំពូកទី12របស់ស្រាយវិវាទការងារអញ្ចឹងថាតើវិវាទការងារមានប្រមាណប្រភេទមានអ្វីខ្លះដោះស្រាយរបៀបណាដើម្បីឲ្យបានធូរស្រាលទាំងកម្មករនយោជិតនិងនយោជកសូមលោកអ្នកសិក្សាទៅទាំងអស់គ្នាជាមួយខ្ញុំបាទតែម្ដងពុកទី12នេះមានទាំងអស់2ផ្នែកហើយមានសរុប18មាត្រាផ្នែកទី1វិវាទបុគ្គលការផ្សះផ្សាជាដំបូងនៃវិវាទបុគ្គលមាត្រា300វិវាទបុគ្គលគឺជាវិវាទដែលកើតឡើងរវាងនយោជកនិងកម្មករនយោជិតម្នាក់ឬច្រើនអ្នកជាអ្នករៀនធ្វើការម្នាក់ឬច្រើនអ្នកតាមរឿងរៀងខ្លួនហើយតាក់ទងទៅនឹងការបកស្រាយឬការអនុវត្តបទបញ្ញត្តិនៃកិច្ចសន្យាការងារឬកិច្ចសន្យាហ្វឹកហ្វឺនកម្មករនយោជិតឬបទបញ្ញត្តិការងារនៃអនុសញ្ញារួមព្រមទាំងច្បាប់បទបញ្ញត្តិជាធរមានផងមុននឹងប្តឹងទៅតុលាការគ្រប់រឿងវិវាទបុគ្គលអាចឲ្យភាគីណាមួយផ្ដើមគំនិតនាំយកទៅប្តឹងអធិការការងារនៃខេត្តក្រុងខ្លួនឲ្យធ្វើការផ្សះផ្សាជាមុនសិនអញ្ចឹងតើទៅនឹងផ្នែកទី1វិវាទបុគ្គលនេះក៏មានប្រកាសផងដែររបស់ក្រសួងការងារគឺប្រកាសលេខ318សកបយចុះថ្ងៃទី29ខែ11ឆ្នាំ2001និយាយអំពីការដោះស្រាយវិវាទការងារបុគ្គលអញ្ចឹងប្រកាសនេះខ្ញុំនឹងលើកជូននៅកម្មវិធីលើកក្រោយឬមួយក៏លោកអ្នកអាចចូលទៅក្នុង channel របស់ខ្ញុំហើយស្វែងរកពាក្យថាកម្រងប្រកាសឬក៏លិខិតបកថានីតិយុត្តទាក់ទងនឹងវិស័យការងារមាត្រា301អធិការការងារក្រោយដែលបានទទួលពាក្យបណ្ដឹងហើយត្រូវសាកសួរភាគីទាំងសងខាងឲ្យដឹងពីកម្មវត្ថុនៃវិវាទរួចលបងសាសផ្សាភាគីដោយយកច្បាប់បទបញ្ជាអនុសញ្ញារួមឬកិច្ចសន្យាការងារម្នាក់ជាមូលដ្ឋានចំពោះបញ្ហានេះអធិការការងារកំណត់ពេលប្រជុំផ្សះផ្សាក្នុងរយៈពេល3សប្តាហ៍យ៉ាងយូរបន្ទាប់ពីបានទទួលពាក្យបណ្ដឹងភាគីទាំងឡាយអាចឲ្យគេជួយអមឬធ្វើជាតំណាងខ្លួនបានលទ្ធផលនៃការផ្សះផ្សាត្រូវមានចុះក្នុងកំណត់ហេតុធ្វើដោយអធិការការងារបញ្ជាក់ការយល់ព្រមឬមិនយល់ព្រមផ្សះផ្សានៃភាគីកំណត់ហេតុត្រូវមានចុះហត្ថលេខាអធិការការងារនិងភាគីទាំងអស់នឹងត្រូវចម្លងជូនភាគីផងការព្រមព្រៀងដែលបានធ្វើឡើងនៅចំពោះមុខអធិការការងារគឺជាការព្រមព្រៀងយកជាការបានចំពោះមុខច្បាប់ក្នុងករណីដែលគ្មានការសះជានឹងគ្នាសមីភាគីអាចប្តឹងទៅសាលាក្តីមានសមត្ថកិច្ចនៅក្នុងរយៈពេល2ខែពុំនោះទេសិទ្ធិប្តឹងនោះនឹងត្រូវផុតកំណត់ផ្នែកទី2ការវិវាទការងាររួមកការផ្សះផ្សាមាត្រា302វិវាទការងាររួមគឺជាវិវាទដែលកើតឡើងរវាងនយោជកម្នាក់ឬច្រើនអ្នកនិងបុគ្គលរបស់ខ្លួនមួយចំនួនអំពីរឿងលក្ខខណ្ឌការងារ
ការប្រើប្រាស់សិទ្ធិដែលប្រគល់ឲ្យអង្គការវិជ្ជាជីវៈការត្រូវទទួលស្គាល់អង្គការវិជ្ជាជីវៈក្នុងសហគ្រាសបញ្ហានៃការតាក់ទងរវាងនយោជកនិងកម្មករនយោជិតហើយការវិវាទនេះអាចបណ្ដាលឲ្យសហគ្រាសគ្រឹះស្ថានប្រព្រឹត្តទៅពុំបានស្រួលឬធ្វើឲ្យខូចខាតសន្តិភាពសង្គមមាត្រា303បើក្នុងអនុសញ្ញារួមគ្មានការគ្រោងនីតិវិធីសម្រាប់ដោះស្រាយវិវាទទេភាគីត្រូវជូនដំណឹងអំពីវិវាទការងាររួមទៅអធិការការងារនៃខេត្តក្រុងខ្លួនប៉ុន្តែចំពោះវិវាទការងាររួមដែលភាគីពុំបានជូនដំណឹងមកខ្លួននោះទេអធិការការងារអាចចាត់ការផ្សះផ្សាតាមនីតិវិធីដែលមានបញ្ញត្តិទុកក្នុងក្រោយពីបានជូនដំណឹងអំពីវិវាទការងារនោះភ្លាមទាក់ទងទៅនឹងមាត្រា303វិវាទការងាររួមនេះក៏មានប្រកាសមួយផងដែររបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺប្រកាសលេខ303សកបយចុះថ្ងៃទី29ខែ11ឆ្នាំ2001ស្ដីអំពីការដោះស្រាយវិវាទការងាររួមខ្ញុំនឹងលើកជូននៅកម្មវិធីលើកក្រោយមាត្រា304រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារចាត់តាំងអ្នកផ្សះផ្សាម្នាក់ក្នុងរយៈពេល48ម៉ោងគិតចាប់ពីពេលបានទទួលពាក្យបណ្ដឹងឬបានដឹងដោយខ្លួនឯងពីវិវាទការងាររួមមាត្រា305ការផ្សះផ្សាត្រូវធ្វើក្នុងរយៈពេល15ថ្ងៃគិតចាប់ពីពេលបានទទួលសេចក្តីបង្គាប់ពីរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារការផ្សះផ្សានេះអាចធ្វើឡើងវិញបានតែតាមសំណុំពររួមនៃភាគីវិវាទមាត្រា306នៅពេលកំពុងផ្សះផ្សាភាគីវិវាទត្រូវបញ្ចប់គ្រប់វិធានការនៃការវិវាទភាគីទាំងនោះត្រូវតែចូលរួមនៅគ្រប់ពេលប្រជុំដែលអ្នកផ្សះផ្សាបានកោះអញ្ជើញអវត្តមានដែលគ្មានការបញ្ជាក់ពីមូលហេតុត្រឹមត្រូវក្នុងពេលប្រជុំណាមួយនៃការដោះស្រាយវិវាទត្រូវទទួលពិន័យដោយមានចែងក្នុងវិធាននៃជំពូកទី16មាត្រា307ការព្រមព្រៀងសាសជាដែលបានចុះហត្ថលេខាដោយភាគីនិងបានចុះទិដ្ឋាការដោយអ្នកផ្សះផ្សាមានតម្លៃនិងអនុភាពដូចគ្នាទៅនឹងអនុសញ្ញារួមរវាងភាគីនិងរវាងអ្នកដែលឲ្យគេតំណាងខ្លួនប៉ុន្តែប្រសិនបើភាគីតំណាងកម្មករនយោជិតពុំមែនជាអង្គការសហជីពវិជ្ជាជីវៈណាមួយទេការព្រមព្រៀងនេះមិនជំទាស់ទាំងចំពោះអង្គការសហជីពនោះទាំងចំពោះកម្មករនយោជិតដែលឲ្យគេតំណាងខ្លួនមាត្រា308បើគ្មានការព្រមព្រៀងនឹងគ្នាទេអ្នកផ្សះផ្សាត្រូវកត់ត្រាបញ្ជាក់នៅចំណុចទាំងឡាយដែលការផ្សះផ្សាមិនសះជាហើយត្រូវសរសេររបាយការណ៍អំពីវិវាទនេះអ្នកផ្សះផ្សាត្រូវបញ្ជូនសំណុំលិខិតទាំងអស់នោះទៅជូនរដ្ឋមន្ត្រីទទួលបន្ទុកវិស័យការងារយ៉ាងយូរបំផុតក្នុងរយៈពេល48ម៉ោងក្រោយពីពេលបញ្ចប់ការផ្សះផ្សាចំណុចខការសម្រេចនៃអាជ្ញាកណ្ដាលមាត្រា309ក្នុងករណីដែលការផ្សះផ្សាពុំបានសះជាវិវាទការងារត្រូវដាក់ឲ្យដោះស្រាយតាមកឬមួយនីតិវិធីដែលមានចែងក្នុងអនុសញ្ញារួមអំពីអាជ្ញាកណ្ដាលប្រសិនបើមានខឬមួយនីតិវិធីផ្សេងទៀតដែលមានការយល់ព្រមពីភាគីទាំងអស់នៃវិវាទកឬមួយក៏នីតិវិធីអំពីអាជ្ញាកណ្ដាលដែលមាន
ចែងក្នុងផ្នែកនេះមាត្រា310ចំពោះករណីដែលមានចែងក្នុងកថាខណ្ឌគោលនៃមាត្រា309ខាងលើរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារត្រូវប្តឹងទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលក្នុងរយៈពេល3ថ្ងៃក្រោយពីបានទទួលរបាយការណ៍ដែលមានចែងក្នុងមាត្រា308ខាងលើអំពីអ្នកផ្សះផ្សាក្រុមប្រឹក្សាអាជ្ញាកណ្ដាលត្រូវធ្វើការរួមប្រជុំជាដាច់ខាតក្នុងរយៈពេល3ថ្ងៃបន្ទាប់ពីបានទទួលពាក្យបណ្ដឹងមាត្រា311សមាជិកនៃក្រុមប្រឹក្សាអាជ្ញាកណ្ដាលត្រូវជ្រើសរើសក្នុងចំណោមចៅក្រមសមាជិកនៃគណៈកម្មការប្រឹក្សាការងារហើយនឹងជាទូទៅបណ្ដាអិសរជនដែលគេស្គាល់ថាមានគុណសម្បត្តិខាងផ្លូវចរិយានិងមានសមត្ថភាពខាងសេដ្ឋកិច្ចនិងសង្គមកិច្ចហើយមាននាមក្នុងបញ្ជីតែងតាំងរៀងរាល់ឆ្នាំដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារមាត្រា312ក្រុមប្រឹក្សាអាជ្ញាកណ្ដាលគ្មានភារកិច្ចពិនិត្យបញ្ហាដទៃក្រៅពីបញ្ហាដែលមានបញ្ជាក់ក្នុងកំណត់ហេតុមិនព្រមសះជាឬបញ្ហាដែលកើតក្រោយពេលធ្វើកំណត់ហេតុជាផលវិបាកផ្ទាល់នៃការវិវាទការងារនោះប៉ុណ្ណោះក្រុមប្រឹក្សានេះដោះស្រាយជាផ្លូវច្បាប់ចំពោះការវិវាទដែលទាក់ទងទៅនឹងការបកស្រាយការអនុវត្តបទបញ្ញត្តិច្បាប់ឬអនុសញ្ញារួមណាមួយក្រុមប្រឹក្សានេះដោះស្រាយដោយសមធម៌ចំពោះការវិវាទឯទៀតទាំងអស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលមានអំណាចធំទូលាយដើម្បីស៊ើបអំពីស្ថានភាពសេដ្ឋកិច្ចនៃសហគ្រាសនិងស្ថានភាពខាងសង្គមគិច្ចនៃកម្មករនិយោជិតដែលជាសម័យខ្លួនក្នុងការវិវាទក្រុមប្រឹក្សានេះមានអំណាចស៊ើបអង្កេតបានគ្រប់យ៉ាងនៅទីកន្លែងសហគ្រាសឬអង្គការវិជ្ជាជីវៈផ្សេងៗព្រមទាំងអាចមានអំណាចចាត់ឲ្យភាគីជូនឯកសារឬព័ត៌មានខាងសេដ្ឋកិច្ចគណនេយ្យស្ថិតិហិរញ្ញវត្ថុឬរដ្ឋបាលដែលមានផលប្រយោជន៍ក្នុងការបំពេញបេសកកម្មខ្លួនក្រុមប្រឹក្សានេះអាចសុំឲ្យមានអ្នកជំនាញការជួយបានទៀតផងសមាជិកនៃក្រុមប្រឹក្សាអាជ្ញាកណ្ដាលត្រូវលាក់អាត់កំបាំងអំពីវិជ្ជាជីវៈចំពោះព័ត៌មាននិងឯកសារទាំងឡាយដែលគេបានជូនមកខ្លួនឲ្យពិនិត្យនិងចំពោះហេតុការណ៍ទាំងអស់ដែលខ្លួនបានដឹងក្នុងការបំពេញបេសកកម្មខ្លួនការរួមប្រជុំនៃក្រុមប្រឹក្សាអាជ្ញាកណ្ដាលត្រូវតែប្រព្រឹត្តទៅដោយបិទទ្វារមាត្រា313ក្នុងរយៈពេល15ថ្ងៃរាប់ពីថ្ងៃដែលខ្លួនបានទទួលសំណុំរឿងក្រុមប្រឹក្សាអាជ្ញាកណ្ដាលត្រូវបញ្ជូនសេចក្តីសម្រេចរបស់ខ្លួនទៅរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារហើយរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារចាត់ការឲ្យដំណឹងភ្លាមទៅគូភាគីមានសិទ្ធិប្តឹងជំទាស់និងដោះស្រាយបញ្ហារបស់អាជ្ញាកណ្ដាលនេះដោយជូនដំណឹងទៅរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារតាមសម្បត្តិអនុសិទ្ធិឬតាមមធ្យោបាយដែលទុកជាបានការផ្សេងទៀតក្នុងរយៈពេល8ថ្ងៃពេញចាប់ពីថ្ងៃទទួលដំណឹងមាត្រា314សេចក្តីសន្និដ្ឋាននៃដំណោះស្រាយរបស់អាជ្ញាកណ្ដាលដែលគ្មានភាគីប្តឹងជំទាស់ទេអាចយកទៅអនុវត្តបានភ្លាមដំណោះស្រាយរបស់អាជ្ញាកណ្ដាលដែលអាចយកទៅអនុវត្តបានហើយត្រូវតម្កល់ទុកនិងចុះបញ្ជីការទៅតាមបែបបទដូចគ្នាទៅនឹងអនុសញ្ញារួមដែរ
មាត្រា315កំណត់ហេតុព្រមព្រៀងសាជានិងដំណោះស្រាយរបស់អាជ្ញាកណ្ដាលដែលគ្មាននរណាប្តឹងជំទាស់ទេនោះត្រូវបិទផ្សាយក្នុងទីឋានទាំងឡាយនៃសហគ្រាសដែលកើតមានវិវាទនិងក្នុងការិយាល័យនៃអធិការដ្ឋានការងារនៃខេត្តក្រុងមាត្រា316នីតិវិធីនៃការផ្សះផ្សានិងអាជ្ញាកណ្ដាលត្រូវធ្វើដោយឥតគិតថ្លៃមាត្រា317ក្រសួងទទួលបន្ទុកវិស័យការងារប្រកាសកំណត់បែបបទនិងការអនុវត្តផ្នែកនេះបាទអញ្ចឹងជំពូកទី12និយាយអំពីការដោះស្រាយវិវាទការងារដែលមានវិវាទការងារបុគ្គលនិងវិវាទការងាររួមត្រូវបានបញ្ចប់តែប៉ុណ្ណេះបាទសូមអរគុណចំពោះការតាមដាននិងសិក្សាទាំងអស់គ្នាតាំងពីដើមដល់ចប់សូមលោកស្រីរងចាំសិក្សានៅជំពូកទី13ដែលនិយាយអំពីកោតកម្មនិងលុកអាវនៅកម្មវិធីបន្ទាប់សូមជូនពរសុខភាពល្អគ្រប់ពេលវេលាសូមជម្រាបលា Thank you for watching my channel. Please subscribe and share to all your friends. សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification ច្បាប់តើគឺជាអ្វី